អាចុយម៉ៃគេប្រែថាម៉េចអឺលបងឆៅឆៅលេងមែនតែនណាអាចុយម៉ៃភាសាអេស្ប៉ាញឯតាមិនមែនអង់គ្លេសឯណាភាសាអីក៏ភាសាទៅតែចង់ដឹងថាគេប្រែថាម៉េចអាចុយម៉ៃគេអញទាំងងងមនុស្សស្រីរោរឿងមនុស្សប្រុសដោយសារតាហុំហែងប្រច័នស្លាញ់តែបើមនុស្សប្រុសរោរឿងមនុស្សស្រីវាគួរតែគេចង់បែកដែលគេចឆ្លាអត់អត់ដែរទេអត់ដែរទេហ៊ានបកកែអត់អត់បកកែទេបានតែលេខ2លេខ2សោះម៉ាអ្នកសោះ2អ្នកល្អមានសងសារនៅមានសងសារលេងលេងនេះណាខ្ញុំធ្វើសងសារលេងលេងបានទេអេញ៉ែមើលនឹងលួចស្រឡាញ់ខ្ញុំមែនហាចាប់រោមខ្ញុំមែនមិនមើលនឹងចៃថាបើសិនលួចស្រឡាញ់ខ្ញុំសារភាពឲ្យហើយតនខ្ញុំនៅ single តនខ្ញុំបើកបេះដូងទទួលយកណាម៉េចបងណាចង់បានប្តីនឹងនៅថៃអត់មានអ្នកចូលទៅដឹងចូលបងគេចាំយើងតើជំរាបសួរចង់និយាយថាឥឡូវនឹង single អឺអ្នកដែលមើលវីដេអូហ្នឹងណាបើសិនជាចាប់អារម្មណ៍ខ្ញុំណាតម្លាក់លេខមកឥឡូវ single យូរហើយហ្វូមកនិយាយបានយើងស្អីនេះមកឡើយHello សួស្តីគ្នាយើងនេះខ្ញុំចង់ប្រាប់ពីបញ្ហាធ្វើឲ្យមុខសហើយវាបាត់មុនណានិយាយទៅមុខខ្ញុំមុខឡើងពេញមុខលើសតែ3 4គ្រាប់ឯណាហើយមុខខ្ញុំអត់មានលៀបអីទេនេះពេលប្រើក៏អត់លៀបអីទេតែ4ថ្ងៃទេបាត់ហើយជួយជួយវីដេអូមកខ្ញុំប្រាប់និយាយទៅធម្មជាតិអត់អស់លុយច្រើននេះជំរាបសួរថ្ងៃនេះខ្ញុំឈ្មោះ Shaira ខ្ញុំអាយុ15ឆ្នាំហើយខ្ញុំជាជនជាតិហ្វីលីពីនប៉ុន្តែខ្ញុំស្នាក់នៅកម្ពុជា15ឆ្នាំខ្ញុំស្រឡាញ់ប្រទេសកម្ពុជាហើយថ្ងៃនេះញ៉ាំនៅ First Line ໃສ່ហោស្អាតមែនចុះមើលខោដូចញ៉ាំមានណាគេស្លាញ់មើលមានណាស្លាញ់ចែកបេដឺមួយហើយខមមិនមួយមកអូខេអត់ទៅពេញមកអាប្រាំងនឹងវាសងសាញោមវាសងសារបងខ្ញុំបងខ្ញុំចង់បងខ្ញុំជួយគ្នាមួយវាបើវាមិនមែនធ្លាប់សងសារខ្ញុំខ្ញុំទៅជួយគ្នាមួយវាអ្នកណាខ្លះមានសងសារសម័យនេះអត់ចេះជួយគ្នាហ៎រឿងខ្ញុំក៏ដូចខ្ញុំបងដែលគេចឆ្លាអត់អត់ដែរទេអត់ដែរទេហ៊ានបកកែអត់អត់បកកែទេបានតែលេខ2លេខ2សោះម៉ាអ្នកសោះ2អ្នកល្អបានហើយបាទខ្លាំងអូនណាស់ខ្លាំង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 ចូលកាមេរ៉ាអូនណាស់ចង់ចង់មើលវីដេអូណាស់ចង់ចង់យូរអត់ចង់យូរមែនមែនមិនងាយអស់មួយជីវិតអើយយីមែនយីមែនខ្ញុំនិយាយចេញពីចិត្តខ្ញុំឆ្លាញ់សាក់ខ្ញុំអត់មានលុយខ្ញុំសាក់ខ្លួនឯងហើយបើចង់ដឹងរូបមន្តចុចបេះដូងឲ្យខ្ញុំមួយខមមិនមកខ្ញុំប្រាប់រូបមន្តស្រួលជាងជួអាចទៀតយីមែនម្នាក់នេះសងសាខ្ញុំហាមញ៉ែខ្ញុំឆ្លាញ់គាត់ខ្ញុំសុំតែប៉ុណ្្នឹងឯងហាមញ៉ែខ្ញុំសុំតែប៉ុណ្្នឹងឯងហាមញ៉ែតែបើញ៉ែគាត់បានយកទៅខ្ញុំដឹងចិត្តបែបនេះប្រុសបែបណាដែលនេះចុចចិត្តខ្ញុំចូលចិត្តមនុស្សល្អពឹងបានហើយក៏ពាក់បានមកមកពីណាដែរបបទីអញហើយបងគួយនឹងជួយគួយនឹងបានចេះហើយគួតទេចេះនេះចាំបងណាស់សម្រាប់មែនទេចុះមើលសាច់ឈាមផង
ហើយចង់អង្គគេអីហេឡូនេះគឺជា account TikTok ថ្មីរបស់ខ្ញុំណាសម្រាប់អ្នកដែល like វីដេអូហ្នឹងហើយនឹង comment អូខេខ្ញុំនឹងចូលទៅ like វីដេអូចាប់ពី5ឡើងទៅហើយសម្រាប់អ្នកដែលអត់មានវីដេអូខ្ញុំនឹង follow ណាហើយបើសិនជា The Voice Kid មានលើកក្រោយក្មួយមកទៀតអត់ទេប្រហែលជាអត់ទេព្រោះម៉ាក់ថាណូអើយអស់លុយច្រើនណាស់មិនចឹងមិនបានណូអញ្ចឹងព្រោះអស់លុយច្រើនលោកតាលោកតាណាគេឃើញខ្ញុំផុសហើយអត់អស់រូបបែដងណាសូមមកនៅ single លើកខ្ញុំចឹងខែជុំហោះសង្សារដូចវត្តបានឯងតែបើចៃរូបបែដងហើយជិះពួយសាញ់គ្នាលហោស្ដីបងប្អូននៅក្នុង TikTok ទាំងអស់អរគុណសម្រាប់ការចូលចិត្តហើយហ្វ្រេនខ្លះគាត់ថាខ្ញុំហ្នឹងបានជួយបែរដូចគាត់គាត់ខំជួយខ្ញុំច្រើនអញ្ចឹងតែខ្ញុំឆៃទៅសោះវាច្រើនពេកទៅបើអ្នកខមមិនឲ្យខ្ញុំអាហ្នឹងខ្ញុំជួយឲ្យវិញហើយមនុស្សស្អីហេតុអីនៅពេលដឹងថាគេលួចស្រឡាញ់ដឹងតែប្រកាច់ឈប់និយាយហ៎ឯងបាច់ប្រកាច់ឆ្ងល់ទេធម្មតាយើងលួចស្រឡាញ់គេពាក្យថាលួចមានន័យថាយើងចោលតែកាលណាយើងចោលតែខ្ញុំទាំងគេណាហ៊ានអេអ្នកចូលមើលស្អាតមែនញុំលួចក្រាស់ណាស្រឡាញ់គ្នាស្រឡាញ់ឲ្យបេះដូងលេខ1ណាហើយខ្ញុំតែអូខេទៅលេខទូរស័ព្ទផងជួនជាតិអីមិននិយាយដោយអត់ច្បាស់អត់ច្បាស់ម៉េចអញនិយាយអត់ច្បាស់ប៉ុណ្ណឹងហើយអាស្កោតយកលឺមកចេះហេផ្លូវម៉េចអញប្រកាច់នឹងឡើយដែលគេច្រឡាអត់អត់ដែរទេអត់ដែរទេហ៊ានប្រកាច់អត់អត់ប្រកែទេបានតែលេខ2លេខ2សោះម៉ាអ្នកសោះ2អ្នកអូហេឡូអ្នកទាំងអស់គ្នាសូមជួយfollow មិត្តភក្តិខ្ញុំម្នាក់មួយផងឈ្មោះបីចាំខ្ញុំមកដាក់នៅខាងក្រោមនេះជួយដាក់ក្រោមនោះជួយ follow គាត់ម្នាក់មួយមកគាត់ស្អាត friendly មានវីដេអូច្រើន follow ទាំងអស់គ្នាបាយបាយហេពួកស្រីស្អាតឆ្ងល់ដែរមកពួកយើងស្អាតស្អាតតែមកទីហោទីហាចេះរៀបចំឯងហើយស្រីខ្ជិលធ្លុះហើយខ្លួនស្អាតស្អាតខ្សែកក៏មានពាក់យ៉ាហេឡូប្រូបាទប្រូធ្លុះវិកទេកបអើយហេមានសង្សារនៅមានហើយសឹកឡាដៃនៅសឹកហើយយើងសង្សារមិនទៅអីអាយទេអាយទេជឿនឈឹងអត់ចោលអូយ៉ាគេតាសុស្ដីបងប្អូនអ្នកគ្នានៅក្នុង TikTok ចង់ធ្វើ friend Facebook GD អត់ចង់សម្រាប់បងប្អូនអ្នកគ្នាចង់ធ្វើ friend Facebook GD complete add friend ណា account នៃ GD ពេលដែលបញ្ចប់ដាក់ខាងក្រោមណា You're beautiful I am totally But I'm really into blondes later អ្នកទាំងអស់គ្នាកំពិតតែឆ្ងល់ថាគាត់ថាហេតុអីបានជាក្នុង TikTok អូសេះសេះស្អាតស្អាតម៉េះហើយប្រផុសស្អាតស្អាតម៉េះមើលទៅខ្ញុំមិនដឹងឯនេះមើលមើលនៅក្រៅមើលមយលខ្មៅក្អីកម៉ែឲ្យមកជួបក្នុង TikTok បាក់ចកេះកំជួបក្រៅវាសោះទៅណាខ្ញុំមកនឹងជួបណាជួបអីមករកអីចៃលុយចាញ់ភ្លាមព្រមឲ្យក្នុងជាតិនេះគឺមានតែបងដើមមួយគត់ដាស់ជាម្ចាស់បេះដូងរបស់អូនណាចំណែកបងបងខ្លាយខ្លួនជាប្តីអូនបងចោយអូនទៅបានស្អីគេបងចោយអូនចោយកាត់ចាស់ណាគេខ្លាចខុសសាវ៉ាសមើមកតិចមើល
អឺចាញ់ថាចាខ្លួនឯងតែមួយទេប៉ុន្តែស្រឡាញ់ស្រីលេខចិត្ត3 4 5នេះឯថៃស្រឡាញ់ស្រឡាញ់ម៉េះប៉ាអត់ដែរបានស្រឡាញ់ស្រីម៉ែណាហេឡូអ្នកទាំងអស់គ្នាចង់និយាយថាខ្ញុំ single ណានិយាយម៉ែនេះមុខងាត់ប៉ុណ្ណឹងដែរតែអត់មានម្ចាស់ cover ឡើយមិនជឿចូលមើល account មកដែរឌូម៉ាអត់មានម្ចាស់ cover ឯងអូខេបើចាប់អារម្មណ៍បើស្រឡាញ់អីអាចតម្លាក់លេខបានណា like ហើយ share មកតម្លាក់លេខមកបើស្រឡាញ់ហើយចូលលីដាអ្នកស្រុកណាដែរខ្ញុំនៅស្រុកអឺខ្ញុំមកតាមស្កាស្រុកខ្ញុំទេព្រោះមកអត់ដែរប្រាប់ស្រុកខ្ញុំតាមកំពូចាប់ហេតុហេតុអូនសៃអូនស្រឡាញ់បងអត់បងមកហើយលើអត់ម៉ែអ្ហ៎ចង់បានប្តីចង់បានប្តីចង់បានស្ដេចទៅយកទៅម៉ែខ្ញុំយកអីម៉ែខ្ញុំយកទៅស្មៃលើគេមែនបាក់ចិត្តរឿងអត់សងសាយយល់ទេគេបាក់ចិត្តរឿងអត់លុយចាយបានស្ទៀវមកមកអើយពាក្យលួងខ្លួនឯងហ្នឹងអូនណែចាបោកអាវណាគេមើលបោកអាវណាគេបោកអាវឲ្យបងឯងណាចាំងមើងងាកមកមែនមើលខ្ជិលអត់ខ្ជិលអត់ខ្ជិលឯងចាំងប្រពន្ធបងត្រូវធ្វើអញ្ចឹងមិនត្រូវមើលឲ្យខ្ញុំមួយបងអាអូនចង់ឲ្យបងជួយប្រដាំងអូនចូលទៅដឹងមិនបើបងអត់មានលុយផងមិនអីទេណាម៉ាក់អូនណាគាត់មិនគិតរឿងលុយជាធំអឺខានជួបអាយុស្អាតណាស់ឥឡូវណាបាទហើយប្តីប្រមាណហើយអាពូមានតើមានប្តីណាពូអូគ្នានិយាយថាគ្នានៅកំមុំមិញហើយសង្សារតើមានអញ្ចឹងហ៎ខ្ញុំមិនដែរមានសង្សារទេម៉ែខ្ញុំដឹងម៉ែខ្ញុំធាក់ងាប់មានសង្សារអូយគាត់បាទបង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 ជួយ like ឲ្យខ្ញុំផងខ្ញុំចង់លុយនឹងគេណាបងបងបងឲ្យ like ឲ្យខ្ញុំខ្ញុំឈប់ like បងបងវិញបើបងបង like ឲ្យខ្ញុំទៅខ្ញុំ like ឲ្យបងបងវិញ you know okay okay ចាញ់ក៏ដឹងជុលក៏ដឹងអើបើបកែដឹងណាស់ក៏អស់ស៊ីមានដឹងអីចាញ់ក៏ដឹងជុលក៏គេឲ្យគេបានប្តីសិតគ្រូពេទ្យគ្រូបរិញ្ញដុកទ័រគ្រូសាស្ត្រាចារ្យឯងបានប្តីគ្រូចូលរូបចឹងដឹងមែនតើបើដុំមកចំហៀងទៀតនៅណាចង់ស្គាល់មុខម្ចាស់បេះដូងនឹងដល់ហើយកំពុងស្វែងរកបេះដូងមកចំហៀងទៀតអាយ៉ាស្អីស្អាតមាននឹកបងទេអូនមាននឹកបងខ្លះទេស្ងួនតែឯងចែមានសង្សារណាចែអញមានប្តីហើយចែមានសង្សារណាចែពេមនឹងហើយខ្ញុំឈប់ឲ្យលេខ TikTok ហងអញលេខដើម្បីឲ្យគេឈប់ចាហ៎អកជាបេះដូងគេទូលេទៅអីខំប្រឹងទៅឈួតធ្លត់ឈួតប៉ុណ្ណឹងហើយនៅបាន2បាន3នោះហ៎បើថាចេះចុចទេខ្ញុំបរៀនចុចលើអេក្រង់2ដងហើយអញ្ចឹងមើលកាតាមដៃនេះគឺបេះអូខេចង់និយាយថាអីគេប្រូប្រូអេស៊ីស៊ីស៊ីប្រូស៊ីក៏ធ្ងោប្រូក៏ស្រួលដល់ពេលស៊ីមានកូនប្រូអត់ដឹងទេចង់និយាយអញ្ចឹងអញ្ចឹងកុំធ្វើស៊ីប្រូច្រើនពេកអល្អយនិយាយទៅបងនៅតែនឹកដល់គេហើយយើងមិននឹកស្មានថាគាត់ដាច់ចិត្តទៅចោលយើងសោះសោះអញ្ចឹងហ្មងកាត់ចិត្តទៅបងគេបែកពីបងឯងទៅក៏គេអត់បានសុខដែរ